Mộc đăng ông Pi Atasanyan nâng rủ biếp liệt luôn rồi bỏ bỏ rớt đài rốt sát nửa khăn ca prakut rồi bỏ krom mẹ nhu. Luộc ôl mô gà xí bàn bằng hành luôn áo Pi Pop luộc skol ổng lông pêl ca prakut rồi viên krom Manchester United. Tối chung mùi nâng krom Canada nửa khăn pin rồi bỏ Europa League viện bàm bay krom chẳng khói chương tìm mùi nửa khăn tực đáy Espanh. Ca prakut rồi viên mẹ nhu nửa Canada bàn chạp đàm trăm tay bàm mùi nửa tì tay bàn nó cơ trời bán. Cát bà đạch bàn tòa Pi miễn bỏ rớt sát nửa nô ត្រូវបានប៉ូលីសចាប់ខ្លួនយ៉ាងណាប៉ូលីសមិនចាំបាច់ត្រូវចំណាយពេលច្រើនឡើយដើម្បីស្គាល់អត្តសញ្ញាណបុរសនោះព្រោះគេធ្លាប់បានចាប់ខ្លួនចំនួន15ដងទៅហើយនៅក្នុងប៉ុន្មានខែចុងក្រោយនេះបុរសនោះមានឈ្មោះថាអូលមូហ្គាស៊ីពេលខ្លះគឺជាតារាប្រចាំទីក្រុងក្រេណាដាទៀតផងហើយជារឿយៗគេតែងតែធ្វើរឿងប្លែកៗជុំវិញទីក្រុងក្រេណាដាអូលមូបាននិយាយថារូបគេបានចូលទៅកាន់កីឡាឋាននៅម៉ោង 9 ព្រឹកនៅថ្ងៃនៃការប្រកួតហើយលោកបានលាក់ខ្លួននៅក្រោមតង់មួយរយៈពេល14ម៉ោងមុនពេលចេញមកនៅពេលដែលការប្រកួតបានចាប់ផ្ដើមការប្រកួតរវាងក្រុមម៉ែនយូនិងក្រេណាដាគឺបាត់មិនអុយអ្នកទស្សនាចូលរួមឡាយក៏ប៉ុន្តែអូលមូបានលួចចូលមុន ស៊ីដានមិនចង់ឲ្យមេស៊ីចាក់ចេញពីបាសេឡូណាឡើយអ្នកចាត់ការទូទៅរបស់ក្រុមរៀលម៉ាឌ្រីតលោកស៊ីណេឌីនស៊ីដានមិនចង់ឲ្យលីអានែលម៉េស៊ីចាក់ចេញពីក្រុមបាសេឡូណាឡើយពេលចប់រដូវកាលនេះជំនួបអែលក្លាស៊ីកូត្រូវបានគេរំពឹងថាវាគឺជាការប្រកួតចុងក្រោយរបស់មេស៊ីសម្រាប់ក្រុមបាសេឡូណាទល់ជាមួយនឹងរៀលម៉ាឌ្រីតយ៉ាងណាមិញស៊ីណេឌីនស៊ីដានមិនទាន់ចង់ឲ្យកីឡាករសញ្ជាតិអាសង់ទីនរូបនេះចាក
ាគេល្អនៅទីនេះវាពិតជាល្អសម្រាប់ឡាលីកាប្រសិនបើគេនៅរៀលម៉ាឌ្រីដនិងបាកេឡាឋានអាហ្វ្រីដូឌីស្ទីហ្វាណូស្វាគមន៍ក្រុមបាសេឡូណានៅក្នុងក្របខ័ណ្ឌឡាលីកានេះចុងសប្តាហ៍នេះបន្ទាប់ពីកាលពីជើងទី1បាសេឡូណាបានចាញ់រៀលម៉ាឌ្រីដក្នុងលទ្ធផល 1-3Bruno Fernandes សុទ្ធពេលនឹងទីដោយប្រតែភ្នែកម្ខាងលោក Oleganes Sokshia ដែលជាគ្រូបង្វឹករបស់ក្រុម Manchester United បានសាទរចំពោះ Bruno Fernandes ចំពោះការទាត់ពេលនឹងទីដោយប្រតែភ្នែកម្ខាងជ័យជំនះនៅក្នុងក្របខ័ណ្ឌ Europa League របស់ក្រុម Man U ទល់ជាមួយនឹង Granada 2-0កីឡាករសញ្ជាតិ Portugal Fernandes បានរកគ្រាប់បាល់ពីការសុទ្ធពីនៃបានយ៉ាងល្អដែលវាគឺជាអត្ថប្រយោជន៍របស់ក្រុមនៅក្នុងនាមជាក្រុមលេងនៅក្រៅដីជើងទី1 Rashford បានបើការសុទ្ធបញ្ចូលទីគ្រាប់ដំបូងនៅតង់ទី1ចូលដល់តង់ទីពីការសូត្របាល់ពីនៃត្រូវបានដល់ឲ្យក្រុម Manchester United បន្ទាប់ពីខ្សែការពាររបស់ក្រុមម្ចាស់ផ្ទះ Jan Price បានធ្វើឲ្យ Fernandes របួសភ្នែកនៅក្នុងតំបន់គ្រោះថ្នាក់ក្រោយពីចាប់ការប្រកួតសិកជាបាននិយាយថាលោកមិនបានឃើញហេតុការណ៍ប៉ះទង្គិចនេះនោះទេតែលោកបានសម្គាល់ឃើញថាភ្នែករបស់ Bruno បានរងរបួសឡើងក្រហមហើយកីឡាកររូបនេះបានព្យាយាមបិទភ្នែកដែលរងរបួសនឹងបើតែភ្នែកម្ខាងដែលគ្មានបញ្ហាតែប៉ុណ្ណោះលោកបាននិយាយថាវាពិតជាអស្ចារ្យណាស់សម្រាប់ Bruno Fernandes ដែលបានសូត្របាល់ពីនៃចូលទីដោយមើលតែភ្នែកម្ខាងបែបនេះគួរបញ្ជាក់ផងថាក្រុមទាំងពីរនឹងប្រកួតនៅក្នុងក្របខ័ណ្ឌដដែលនេះនៅលើទឹកដី Old Trafford វិញសម្រាប់ជើងទី2ដែលនឹងប្រព្រឹត្តឡើងនៅថ្ងៃប្រហោះទី15ខាងមុខនេះរៀលម៉ាឌ្រីដនឹងប្រជែងយកកំពូលតារាងឡាលីកាអតីតខ្សែបម្រើមៃខែលរបស់ក្រុមរៀលម៉ាឌ្រីដបានអះអាងថាក្រុមនេះអាចមានសមត្ថភាពនាំមុខអេតម៉ាឌ្រីដនៅកំពូលតារាងបានអេតម៉ាឌ្រីដទទួលបានលទ្ធផលគាប់ប្រសើរនៅពេលចាប់ផ្ដើមរដូវកាលស្របពេលដែលរៀលម៉ាឌ្រីដនិងបាសេឡូណាកំពុងស្ថិតនៅក្នុងស្ថានភាពត្រដាប់ត្រដួសក៏ប៉ុន្តែទម្រង់លេងរបស់ក្រុមលោក Diego Simeone កំពុងស្ថិតនៅក្នុងការព្រួយបារម្ភស្របពេលដែលបរាជ័យទល់ជាមួយនឹងក្រុម Sevilla រួមជាមួយនឹងការលេងបានល្អរបស់ក្រុមបាសេឡូណាធ្វើឲ្យក្រុមនេះមានបន់ឡើងមកកាន់លេខ2និងមានគម្លាតត្រឹមតែមួយពិន្ទុតែប៉ុណ្ណោះក៏ប៉ុន្តែលោក Michael បាននិយាយថាមានតែ Real Madrid ប៉ុណ្ណោះដែលមានសមត្ថភាពនាំមុខគូប្រជែងរួមទីក្រុងរបស់ពួកគេដោយក្នុងនោះលោកបាននិយាយថាក្រុមតែមួយគត់ដែលអាចដណ្ដើមបានការនាំមុខពីក្រុម Real Madrid គឺក្រុម Real Madrid ខ្ញុំមានការភ្ញាក់ផ្អើលដែលក្រុម Real Madrid កំពុងប្រឈមការលំបាក Real Madrid គឺជាក្រុមខ្លាំងហើយមានធម៌ពលខ្លាំងជាងបាសាខ្សែការពារកណ្ដាលពីជម្រើសដំបូងពីរូបពលគឺ Sergio Ramos និង Rafael Varane កំពុងមានបញ្ហារបួសហើយពីរអ្នកទៀតគឺ Nacho និង Eder Militao ដែលលេងនៅតំបន់ពួកគេធ្វើបានល្អបំផុតក្លាប់ពីគាត់ដែលអាចយក Haaland បានអតីតជើងចាស់លោក Postcol បានបង្ហាញភាពជឿជាក់ថាមានតែក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League តែប៉ុណ្ណោះដែលអាចយកឈ្នះនៅក្នុងការប្រជែងយកខ្សែប្រយុទ្ធ Erling Haaland បានជាក់ស្ដែងមានក្លឹបធំៗដូចជា Barcelona និង Real Madrid សុទ្ធសឹងតែបង្ហាញចំណាប់អារម្មណ៍របស់ពួកគេទៅលើខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម Borussia Dortmund នៅក្នុងរដូវក្តៅខាងមុខនេះក៏ប៉ុន្តែទោះជាយ៉ាងណាក្លឹបយក្សនៅអេស្ប៉ាញសុទ្ធសឹងតែជួបប្រទះការលំបាកដោយសារតែវិបត្តិហិរញ្ញវត្ថុយ៉ាងណាមិញ Postcol បានជឿជាក់ថាមានតែក្លឹប Manchester United និង Chelsea តែ
ណោះដែលមានភារកិច្ចខ្ពស់ជាងគេនៅក្នុងការដណ្ដើមយកកីឡាករវ័យ20ឆ្នាំនៅពេលទីផ្សារដោះដូរកីឡាករបើកឡើងវិញមិនតែប៉ុណ្ណោះនៅពេលត្រូវបានគេចោទសួរថាតើ Manchester United អាចនឹងចំណាយប្រាក់ច្រើនលើការចុះហត្ថលេខាសម្រាប់ខ្សែប្រយុទ្ធថ្មីនេះដែរឬទេខណៈដែលបុរសសញ្ជាតិអង់គ្លេសរូបនេះបានឆ្លើយតបវិញថាខ្ញុំគិតថាពួកគេនឹងអាចប្រសិនបើអ្នកចង់សម្ដៅទៅលើ Haaland នោះហេតុអ្វីមិនអាចខ្ញុំគិតថាវាអាស្រ័យទៅលើក្លឹបដែលចំណាយទៅលើរូបគេតែប៉ុណ្ណោះហើយខ្ញុំមិនគិតថា Real Madrid ឬ Barcaប្រហែលជាមិនអាចនោះទេចំណែកឯ Man City វិញគឺរឹតតែអត់ទៀតព្រោះពួកគេមានខ្សែប្រយុទ្ធល្អៗស្រាប់ទៅហើយប៉ុន្តែតាមពិតទៅ Haaland គឺជាប្រភេទកីឡាករដែល Manchester United ចង់បានហើយគេក៏ជាកីឡាករដែលក្រុមតៅខៀវ Chelsea អាចនឹងចំណាយធំលើរូបគេផងដែរ Juventus កំពុងពិភាក្សាត្រៀមប្ដូរ Dybala ជាមួយនឹង Icadi ក្លឹបសែបង្កង Juventus ត្រូវបានគេរាយការណ៍ថាបានតាក់ទងក្រុម Paris និយាយពីការផ្លាស់ប្ដូររវាងកីឡាករ Icadi និង Dybala តាមប្រភព2 La Stampa បានរាយការណ៍ថា Juventus នឹងជួបពិភាក្សាជាមួយនឹង Wanda Nara ដែលជាភរិយានិងជាភ្នាក់ងាររបស់ Icadi ដើម្បីពិភាក្សាពីការផ្លាស់ប្ដូរកីឡាករសញ្ជាតិអាសង់ទីនទាំងពីររូបនេះកិច្ចសន្យាបច្ចុប្បន្នរបស់ Dybala ជាមួយនឹងក្រុម Juventus នឹងផុតកំណត់នៅខែមិថុនាឆ្នាំ2022ហើយក្លឹបជើងឯកអ៊ីតាលីនឹងរិះរោចវិធីលក់កីឡាកររូបនេះជាវាងការចាក់ចេញដោយគ្មានតម្លៃខ្លួននៅឆ្នាំក្រោយទោះយ៉ាងណាក្តីកាសែត La Casa de dello Sport បានអះអាងថាក្របាល់មួយក្របរបស់ Dybala ទល់ជាមួយនឹងក្រុម Napoli មិនអាចផ្សះផ្សាទំនាក់ទំនងរវាង Juventus និងកីឡាកររូបនេះដែលធ្វើឲ្យការចាក់ចេញរបស់ខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនរូបនេះកាន់តែមានភារកិច្ចខ្ពស់វល់ខាំនៅកាតាគួរតែប្រើប្រាស់ម៉ាស៊ីនចាប់ Offside ដោយស្វ័យប្រវត្តិលោក Arsene Wenger ដែលជានាយកផ្នែកអភិវឌ្ឍបាល់ទាត់ពិភពលោកបានបង្ហាញថាសហព័ន្ធបាល់ទាត់ពិភពលោកអាចនឹងសម្រេចដាក់ប្រព័ន្ធចាប់បាល់ Offside នៅលើទីលាននៅក្នុងព្រឹត្តិការណ៍ FIFA World Cup 2022នៅកាតាអតីតគ្រូបង្វឹកក្រុមកំភ្លើងធំ Arsenal បានបន្ថែមទៀតថាប្រព័ន្ធថ្មីដែលគ្រោងនឹងដាក់ឲ្យប្រើប្រាស់នេះគឺដើម្បីជាជំនួយការសម្រាប់ចិត្តរបស់អាជ្ញាកណ្ដាលនៅលើទីលានភ្លាមៗរួមទាំងការប្រើប្រាស់ប្រព័ន្ធ VAR ផងដែរដើម្បីកុំឲ្យខាតពេលនៅក្នុងការមើលសកម្មភាពឡើងវិញម្ដងទៀតយ៉ាងណាក្ដីសម្រាប់ការប្រើប្រាស់ប្រព័ន្ធខាងលើនេះគឺស្ថិតនៅក្រោមការពិភាក្សាជាមុនសិនតែប៉ុណ្ណោះក៏ប៉ុន្តែទំនងជាអាចកើតឡើងបាននៅក្នុងការប្រកួតពានរង្វាន់បាល់ទាត់ពិភពលោកនៃឆ្នាំក្រោយនេះផងដែរប្រសិនបើមានការឯកភាពពីសំណាក់ប្រមុខបាល់ទាត់លោកចៃអានីអ៊ីនហ្វាន់ទីណូគួរឲ្យដឹងផងថាប្រសិនបើមិនមានអ្វីប្រែប្រួលនៅទេការប្រកួតពានរង្វាន់ FIFA World Cup 2022ដែលកាតាធ្វើជាម្ចាស់ផ្ទះនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែវិច្ឆិកាដល់ថ្ងៃទី18ខែធ្នូឆ្នាំ2022Aguero អាចទៅលេងនៅក្រុម Leeds United យោងទៅតាមគេហទំព័រ90 Minutes បានឲ្យដឹងថាក្រុម Leeds United បានចូលរួមនៅក្នុងការប្រជែងដើម្បីចុះហត្ថលេខាលើកីឡាករ Sergio Aguero នៅក្នុងការផ្ទេរដោយអេតដំឡៃខ្លួននេះដឹកក្តៅខាងមុខនេះរបាយការណ៍ត្រូវបានគេបញ្ជាក់កាលពីខែមុនថា Aguero នឹងត្រូវចាកចេញពី Man City នៅពេលកុងត្រារបស់គាត់ផុតកំណត់នេះចង់បញ្ចប់នៃរដូវកាលនេះបន្ទាប់ពីចាយពេលមួយទសវត្សរ៍នឹងបានបង្កភ្ជួរភ្លៀងយ៉ាងខ្លាំងនៅកីឡដ្ឋាន Etihad Stadium ក្លឹបជាច្រើនបានផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងកីឡាករវ័យ32ឆ្នាំរូបនេះរាប់បញ្ចូលទាំងតៅខៀវ Chelsea និងក្រុមនាមានបុនបាសេឡូណាប៉ុន្តែ Leeds United សង្ឃឹមថាវត្តមានរបស់មិត្តរួមសញ្ជាតិអាសង់ទីនគឺគ្រូបង្វឹកលោក Marcelo Bielsa គឺគ្រប់គ្រាន់ហើយដើម្បីទាក់ទាញខ្សែប្រយុទ្ធជើងសិតរូបនេះឲ្យផ្លាស់ប្ដូរទៅកាន់កីឡាដ្ឋាន Elland Road នារដូវកាលក្រោយTraore ទើបតែរកគ្រាប់បាល់ដំបូងប្រចាំរដូវកាលជំនួបក្នុងសប្ដាហ៍ទី31នៃក្របខ័ណ្ឌបាល់ទាត់ Premier League ក្រុមបាល់ទាត់ Wolverhampton Wanderers បានប្រកួតឈ្នះក្រៅដីជាមួយនឹងក្រុម Fulham 1-0 យ៉ាងប្រភេទប្រភើយពោលគឺគ្រាប់បាល់សុទ្ធបញ្ចូលទីដោយកីឡាករ Adama Traore នៅនាទីទី 90+2 បន្ទាប់ពីខ្សែប្រយុទ្ធវ័យក្មេង Silva ជាអ្នកបញ្ជូនបាល់គួរបញ្ជាក់ផងថាជ័យជំនះ 1-0 សុទ្ធដោយ Adama Traore នេះគឺជាគ្រាប់បាល់លើកដំបូងសម្រាប់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះក្រោយខកខានការសុទ្ធបញ្ចូលទីចាប់តាំងពីខែធ្នូឆ្នាំ2019មកម្ល៉េះ Traore គឺជាកីឡាករវ័យ25ឆ្នាំនេះដែល Wolverhampton បានទិញពីក្រុមមីដប្រូក្នុងឆ្នាំ2018ដោយមានដើមកំណើតជាយុវជនរបស់ក្រុមបាសេឡូណាកីឡាករ Adama Traore បានសាងកេរ្តិ៍ឈ្មោះរបស់គេជាមួយនឹងក្រុម Wolves តាមរយៈបច្ចេកទេសប្រើប្រាស់ល្បឿនរត់យ៉ាងលឿនហើយកាលពីរដូវកាលមុនក៏មានក្លឹបធំៗនៅ Premier League ចាប់អារម្មណ៍ចង់បានរូបគេផងដែរក៏ប៉ុន្តែដោយសារតែ Wolves លក់នៅក្នុងតម្លៃថ្លៃខ្ពស់ពេកគិតមកត្រឹមពេលនេះ Adama Traore បានបង្ហាញខ្លួនឲ្យ Wolves បានចំនួន96លើកហើយក្នុងនោះសុទ្ធបញ្ចូលទីបាន6គ្រាប់
ខ្សែបម្រើ Chelsea មួយរូបចង់ទៅអ៊ីតាលីវិញលោកចៅសាន់តូសភ្នាក់ងាររបស់កីឡាករខ្សែបម្រើក្លឹបតៅឃី Chelsea គឺកីឡាករ Joginho បាននិយាយកាលពីពេលថ្មីៗនេះថាខ្សែបម្រើរូបនេះចង់ត្រឡប់ទៅលេងនៅក្លឹបនៅឯប្រទេសអ៊ីតាលីវិញលោកសាន់តូសបាននិយាយថា Joginho គេចង់ត្រឡប់ទៅលេងឲ្យក្លឹបនៅអ៊ីតាលីវិញសំបីតែក្លឹបណាប៉ូលីក៏ពិចារណាចង់ទៅដែរដោយឲ្យខាងក្លឹបនឹងតេតងមកកាន់គេវិញគេរាល់ថ្ងៃនៅមានតម្លៃខ្លួនជាង59លានដុល្លារហើយកងត្រានៅសល់2ឆ្នាំជាមួយនឹងតៅខេវឆែលស៊ីអញ្ចឹងហើយខ្ញុំគិតថាប្រធានក្លឹបនឹងបន្តកងត្រាថ្មីឲ្យរូបគេឆាប់ឆាប់នេះតែយ៉ាងម៉េចក៏ដោយគេពេញចិត្តចង់ទៅលេងឲ្យក្លឹបអ៊ីតាលីហើយមិនថាតែក្លឹប Juventus សំបីតែ Inter Milan ឬក៏ក្លឹប AC Milan ក៏គេចង់ត្រឡប់ទៅវិញដែរគួរឲ្យដឹងផងថា Joginho បានមកលេងឲ្យ Chelsea ចាប់តាំងពីឆ្នាំ2018ដោយចូលរួមបាន128ប្រកួតនិងរកក្របាល់បាន16គ្រាប់